សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motocross RA បាទថ្ងៃនេះជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូបង្ហាញពីម៉ូតូ Yamaha Exciter បាទដូចអ្នកទាំងអស់គ្នាបានឃើញក្បាលវីដេអូទៅហើយគឺម៉ូតូនេះគឺថាកប់ស៊េរីតែម្ដងបាទអ្នកគ្នាមើលផ្នែកខាងម៉ាស៊ីនបាទគឺខ្ចីញ៉ាញ់ម៉ូតូនេះគឺតែងតែអ្នកទាំងអស់គ្នាខមមិនឲ្យខ្ញុំធ្វើអ្នកទាំងអស់គ្នាតែងតែចង់ឃើញបាទគឺម៉ូតូ Yamaha Exciter បាទនេះ2018អ្នកទាំងអស់គ្នាមើលម៉ាស៊ីនគឺខ្ចីញ៉ាញ់ស្អាតកប់កប់តែម្ដងបាទចំណុចពិសេសរបស់ម៉ូតូហ្នឹងគឺមានជាកាំដៃកាងគឺផ្លែកកាំវាកាំលេងដៃកាងក៏ដៃកាងលេងដែរហើយមួយទៀតអ្នកគ្នាមើលគឺអានេះដុំដុំប្រេងបូមវាហើយចំណុចដែលលេចធ្លោរបស់ម៉ូតូហ្នឹងជាងគេបាទគឺតែមស្កុតរីបប៊ូលគឺស្អាតមែនទែនម៉ូតូខ្ញុំអត់ស្អាតអញ្ចឹងទេខ្ញុំអត់ដឹងថាមានស្គុតស្អាតអញ្ចឹងបាទអ្នកនរគ្នាមើលកាច់សោអ្នកនរគ្នាមើលនេះសិននេះផ្នែកខាងក្នុងគឺនៅមកអែមបាទអ្នកនរគ្នាមើលទៅធុងសាំងម៉ូតូនេះគឺដាក់បាន4លីត្រកន្លះបាទអ្នកនរគ្នាតែងតែសួរខ្ញុំមែនទេគឺម៉ូតូនេះដាក់សាំងវាបាន4លីត្រកន្លះបាទអីហ្នឹងកន្លះទេបាទអ្នកនរគ្នាមើលបាទចំណុចលេខធ្លោរបស់ម៉ូតូនេះគឺស្គុតតែម្ដងអ្នកនរគ្នាមើលបាទកោតតែមួយដែរប៉ុន្តែស្អាតបើថារៀងលាយខ្មៅដូចថារៀងលាយដូចជាទឹកសមុទ្រមិនរៀងថាតំណក់ទឹកអ្នកនរគ្នាមើលពីចងាយបាទស្អាតមែនតើស្គុតនេះហើយម៉ូតូនេះគឺអ្នកនរគ្នាតែងតែខមមិនឲ្យខ្ញុំធ្វើមែនតើហើយអ្នកនរគ្នាគឺថាស្រឡាញ់ដែរដូចតែខ្ញុំដែរខ្ញុំគឺស្រឡាញ់ម៉ូតូនឹងមែនតើអ្នកនរគ្នាឃើញអាក្រហមហ្នឹងមិនមែនកំពុងបថយកដៅទេណាគឺកំប៉ងប្រេងបូមម៉ូតូនេះគឺអត់មានលេងអីច្រើនទេហើយបើអ្នកនរគ្នាចង់មើលវាពីម៉ូតូលេងច្រើនជាងហ្នឹងអ្នកនរគ្នាអាចខមមិននៅក្រោមវីដេអូរបស់ខ្ញុំហើយចុច Subscribe ខ្ញុំមួយទៅខ្ញុំនឹងបង្ហាញពីម៉ូតូដែលលេងកប់កប់ជាងហ្នឹងបាទហើយនៅមានទៀតមិនទាន់អស់ទេឲ្យដូចជាមាន M Slash Exciter អីទៀតឲ្យអ្នកហើយចូលចិត្តគឺខ្ញុំនឹងធ្វើបង្ហាញដល់អ្នកគ្នាបាទម៉ូតូនេះរត់រៀងយូរដែរអ្នកគ្នាមើលប៉ុន្តែខ្ញុំជម្រាបប្រាប់អ្នកនរគ្នាគឺម៉ូតូនេះមិនមែនអ្នកខ្ញុំអ្នកថតផ្ទាល់ទេគឺមានបងប្រុសគាត់ឲ្យខ្ញុំធ្វើហើយខ្ញុំគាត់តែជាអ្នកបញ្ចូលសលេងទេបាទអ្នកនរគ្នាអញ្ចឹងសង្ឃឹមអ្នកនរគ្នាចូលចិត្តវីដេអូមួយនេះហើយនឹងមិនប្រកាន់អីទេដែលខ្ញុំនិយាយទៅគឺគាត់ចង់បង្ហាញម៉ូតូគាត់ឲ្យអ្នកនរគ្នាបានឃើញដើម្បីស្ញាជូនអ្នកដែលស្រឡាញ់ម៉ូតូ Yamaha Exciter បាទអ្នកនរគ្នាមើលគឺម៉ូតូ Red Bull បាទម៉ូតូគឺមានតែអក្សរ Red Bull ហ្មងអត់ដូចម៉ូតូខ្ញុំទេម៉ូតូខ្ញុំគឺអត់មាន Red Bull ទេហើយគាត់មានលេខច្រើនអ្នកនរគ្នាគឺ stop វិញនៅដដែលទេដោយសារម៉ូតូគាត់ទឹកតែទិញហើយម៉ូតូនេះខ្ញុំប្រាប់អ្នកនរគ្នាគឺម៉ូតូខ្មៅបាទខ្មៅសុទ្ធតែបាទសលេងម៉ូតូហ្នឹងគឺអញ្ចឹងអ្នកនរគ្នាមិនចាំឆ្ងល់ទេម៉ូតូគឺសម្លេងវាគឺអញ្ចឹងបាទអ្នកនរគ្នាមើលបាទកាំគឺផ្លែកកាំមុខក្រោយគឺផ្លែកមែនទែនហើយសុំសរសើរអ្នកអ៊ុតស្គុតហ្នឹងមែនទែនអ្នកនរគ្នាមើលគឺអ្នកនរគ្នាមើលអត់មានថាទោះកន្លែងណាទេគេជាស្អាតមែនទែនអ្នកនរគ្នាឃើញទេណាជាគឺស្អាតអានេះគឺការ៉ង់ទីម៉ូតូការ៉ង់ទីជាទូទៅម៉ូតូ Yamaha Exciter គេធ្វើការ៉ង់ទីវាប៉ុណ្ណឹងអ្នកនរគ្នាមើលបាទកន្លែងអាចមិនក្រហមកុងទ័រវាហ្នឹងគឺវាយកប៉ុណ្ណឹងគឺវាល្មមប៉ុណ្ណឹងគេអត់ឲ្យការ៉ង់ទីវាអន់ពេកទេគឺគេយកការ៉ង់ទីវាឲ្យរៀងខ្លាំងជាងម៉ូតូលេខធម្មតាជាទូទៅឲ្យតែម៉ូតូអង្គយ៉ាគឺធ្វើការ៉ង់ទីរៀងខ្លាំងតិចម៉ូតូកាន់តែម៉ាស៊ីនធំគេធ្វើការ៉ង់ទីឲ្យកាន់តែខ្លាំងដើម្បីកុំឲ្យវាឆាប់អលត់ដល់អ្នកនរគ្នាតែងថាមកបងហើយម៉ូតូខ្ញុំហើយមិនក៏ឆាប់ក្តៅហ្មងថាខ្ញុំប្រាប់អ្នកនរគ្នាទៅម៉ូតូម៉ាស៊ីនកាន់តែខ្លាំងគឺវាកាន់តែឆាប់ក្តៅម៉ូតូកាន់តែម៉ាស៊ីនធំគឺវាកាន់តែឆាប់ក្តៅដូចគ្នាអញ្ចឹងយ៉ាមហាយសៃទ័រក៏វារៀបគូសំដែរកម្ដៅរបស់វាអ្នកនរគ្នាមើលបាទរត់30000គីឡូជាងហើយហើយបងអ្នកនរគ្នាមានជាចម្ងល់អាចខមមិនខាងក្រោមមកឬក៏ចង់មើលវីដេអូប្លែកៗអ្នកនរគ្នា
ហើយបើថាអ្នកទាំងអស់ស្រឡាញ់ម៉ូតូនេះកុំភ្លេចជួយចុច like មួយផងហើយចុច subscribe បាទអត់មានអីច្រើនទេបាទអ្នកទាំងអស់គ្នាគឺមានតែលេងអីធម្មតាធម្មតាទេគឺលេងចំណុចពិសេសរបស់ម៉ូតូនោះគឺមានតែស្គុតនឹងទេហើយខ្ញុំក៏មិនដឹងថាគេអត់នៅណាអីណាដែរអសូរីប៊ូលច្បាស់ចេះហ្មងបាទគាត់ថាដូចជាអត់មានលេខអីទេគាត់ថាអានេះដូចម៉ូតូប៉ណ្ណាំងមែនទេគាត់ថាវាអត់មានលេខម៉ូតូប៉ណ្ណាំងរីប៊ូលគឺស្គុតអញ្ចឹងគាត់ថាអត់មានលេខបាទហើយអញ្ចឹងអ្នកនរគ្នាវីដេអូគឺអត់មានអីច្រើនទេបាទគឺមានតែប៉ុណ្ណឹងទេហើយបើមានកំហុសខុសឆ្គងអីសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទហើយអញ្ចឹងជួបគ្នាវីដេអូក្រោយទៀត